បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវយើងវិលត្រឡប់ជួបគ្នាសារជាថ្មីម្ដងទៀតហើយវីដេអូនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាក់ទងទៅនឹងការផ្ទេរប្រាក់បាទផ្ទេរប្រាក់ពីកម្មវិធីទាន់ចិត្តទៅទាន់ចិត្តដូចគ្នាបាទឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅកម្មវិធីទាន់ចិត្តទាំងអស់គ្នាទៅបាទយើងចុចកម្មវិធីហ្នឹងទៅនេះកម្មវិធី Acleda បងប្អូនណានេះសម្រាប់បងប្អូនណាដែលមិនទាន់អាប់ដេតបងប្អូនអាប់ដេតថ្មីមកគឺវាចេញលក្ខណៈបែបនេះហើយបាទវាបដូរ logo ថ្មីបងប្អូននេះឥឡូវយើងចូលនឹងមកបាទបន្ទាប់ពីចូលនឹងមកយើងចុចកន្លែងណាមួយក៏បានដែរឥឡូវយើងចុចមកកន្លែងផ្ទេរប្រាក់មកទៅបងប្អូននេះចុចកន្លែងផ្ទេរប្រាក់មកចុចកន្លែងហ្នឹងមកវាឲ្យយើងដាក់លេខកូដបាទឥឡូវយើងដាក់លេខកូដ6ខ្ទង់របស់យើងទៅឥឡូវខ្ញុំសុំដាក់លេខកូដមកផ្លែតបាទនេះបន្ទាប់ពីបងប្អូនធ្វើការដាក់លេខកូដ6ខ្ទង់របស់បងប្អូនហើយវានឹងចូលមកចេញនឹងតារាងបែបនេះណាតារាងបែបនេះអញ្ចឹងនេះបងប្អូនត្រូវយកលេខ2នេះរាប់ពីលើមកយកអាទី2នេះគឺដាក់ថាទៅលេខទូរស័ព្ទឬគណនី wallet ចាបងប្អូនចុចមកកន្លែងហ្នឹងមកអូខេឥឡូវយើងមកដល់ទំព័រនេះអញ្ចឹងខាងលើនេះគឺជាកាបូបលុយឬក៏ថា wallet នេះ wallet ណាឬក៏បូកលុយនឹងឯងអញ្ចឹងបងប្អូនជ្រើសរើសកន្លែងហ្នឹងប្រអប់ខាងលើនេះមានតែគណនីដែលយើងត្រូវផ្ទេរចេញណាហ្នឹងហើយផ្ទេរចេញបងប្អូនត្រូវចង់ដកលុយពីក្នុងគណនីណាមួយរបស់បងប្អូនអញ្ចឹងបងប្អូនចុចខាងលើហ្នឹងសិនមកចុចនៅក្នុងប្រអប់ហ្នឹងមកចុចមកគឺវានឹងលោតគណនីរបស់បងប្អូនមានគណនីប្រមាណវានឹងលោតឲ្យបងប្អូនអញ្ចឹងសម្រាប់ខ្ញុំមានគណនី3គឺគណនីខាងលើនេះគឺគណនីទាន់ចិត្តហ្នឹងឯងហ្នឹងទាន់ចិត្តប្រាក់រៀលចំណែកអាក្រោមនេះប្រាក់ដុល្លារហើយនេះប្រាក់បៀវត្សអញ្ចឹងយើងចង់ផ្ទេរប្រាក់អូខេឥឡូវខ្ញុំចង់ផ្ទេរប្រាក់ជា60,000ជាងអញ្ចឹងខ្ញុំយកអានេះណាពួកប្រាក់នេះមានជា60,000អញ្ចឹងខ្ញុំផ្ទេរពីអាហ្នឹងអញ្ចឹងយើងចុចអាហ្នឹងមកបងប្អូនចង់ផ្ទេរពីណាបងប្អូនចុចអាហ្នឹងមកអញ្ចឹងបងខ្ញុំចុចអាក្រោមបាទអញ្ចឹងមានន័យថាលុយយើងមាន60,000 64,6000បាទ6,000ជាងបាទហើយតទៅជ្រើសរើសអានឹងហើយបងប្អូនមើលអាក្រោមណាទី2នេះរូបបេះដូងនេះគេដាក់ថាផ្ញើទៅលេខទូរស័ព្ទអញ្ចឹងបងប្អូនចង់ផ្ញើទៅលេខទូរស័ព្ទនរណាបាទទូរស័ព្ទដែលគេមាន Unity ដែរណាបាទឥឡូវខ្ញុំសូមដាក់លេខទូរស័ព្ទដាក់លេខទូរស័ព្ទផ្ញើទៅអញ្ចឹងខ្ញុំផ្ញើទៅលេខទូរស័ព្ទ0800ម៉ាត់0ស្លមបងប្អូន070 80 30 93បាទហើយសូមបញ្ជាក់បងប្អូនតិចដែរកន្លែងនេះកន្លែងលេខទូរស័ព្ទណាបងប្អូនត្រូវតែឲ្យប្រកាសថាលេខទូរស័ព្ទហ្នឹងពិតជាលេខទូរស័ព្ទដែលបងប្អូនត្រូវផ្ទេរទៅប្រយ័ត្នតែខុសអាហ្នឹងចូលគេអាហ្នឹងខ្ញុំមិនដឹងធ្វើម៉េចទេណាចង់បងប្អូនធ្វើម៉េចដាក់ឲ្យត្រូវណាផ្ទៀងផ្ទាត់លេខហ្នឹងឲ្យច្បាស់បាទបន្ទាប់ពីដាក់លេខទូរស័ព្ទដែលបងប្អូនចង់ផ្ទេរទៅហើយទី3នេះបាទទី3មានតែដាក់ចំនួនទឹកប្រាក់អញ្ចឹងបងប្អូនដាក់ប្រមាណអញ្ចឹងបងប្អូនមុននឹងដាក់ទឹកប្រាក់បងប្អូនមើលនេះបងប្អូនមានតែ64,000ជាងអញ្ចឹងបងប្អូនចង់ផ្ទេរប៉ុន្មានឥឡូវខ្ញុំសុំផ្ទេរទៅ64,000បណ្ដោយទៅទុកប្រមាណ1000នៅហ្នឹងបាទឥឡូវយើងដាក់លេខសិនបាទ64,000បណ្ដោយទៅ60ចុះមិនចឹង64,000ហ្នឹង0 64,000បាទ64,000ត្រូវបងប្អូននេះ64,000សល់ប៉ុណ្ណឹងទៅ64,000ហើយសម្រាប់គោលបំណងបងប្អូនចង់ដាក់ក៏បានមិនបាច់ដាក់ក៏បានដែរឥឡូវខ្ញុំសុំតែប៉ុណ្ណឹងបាទយើងមើលតែ3ហ្នឹងបានហើយគឺនេះគណនីផ្ទេរចេញលេខទូរស័ព្ទ070 80 30 93ហើយនឹងចំនួនទឹកប្រាក់64,000បាទបន្ទាប់បងប្អូនមើលច្បាស់ហើយបងប្អូនចុចពាក្យថាយល់ព្រមនេះមកនេះបាទចុចយល់ព្រមមកបាទឥឡូវយើងចូលមកមួយទៀតហើយគឺគេដាក់ថាទឹកប្រាក់ដែលត្រូវផ្ទេរគឺ64,000រៀលទៅគណនីពុទ្ធបរិយបាទត្រឹមត្រូវគឺខ្ញុំចង់ផ្ទេរទៅឈ្មោះហ្នឹងបាទលេខទូរស័ព្ទហ្នឹង
បាទអញ្ចឹងបើបងប្អូនច្បាស់ហើយមើលឲ្យឈ្មោះហ្នឹងបងប្អូនឯទូរស័ព្ទលេខហ្នឹងឈ្មោះហ្នឹងបាទគិតថាត្រូវហើយបងប្អូនចុចពាក្យថាយល់ព្រមភាសាទៀតអូខេចុចមកបាទឥឡូវនេះណាគឺផ្ទេរប្រាក់បានសម្រេចហើយបាទផ្ទេរប្រាក់បានសម្រេចហើយបងប្អូនឥឡូវយើងចុចកន្លែងព័ត៌មានគណនីណាគណនីបាទឥឡូវយើងនេះបងប្អូននេះមិញឥឡូវប្រាក់របស់ខ្ញុំនៅសល់តែ6000នេះណាសល់6300អញ្ចឹងលុយ600000ជាងគឺទៅបាត់អស់នៅសល់ប៉ុណ្ណឹងអញ្ចឹងមានន័យថាយើងផ្ទេរបានសម្រេចហើយបងប្អូនណាហ្នឹងហើយបាទហើយប៉ុណ្ណឹងបងប្អូនហ្នឹងហើយការផ្ទេរប្រាក់ទៅ Unity ទាន់ចិត្តគឺមានតែប៉ុណ្ណឹងហើយបើបងប្អូនមានចម្ងល់ណាបងប្អូនមានចម្ងល់ត្រង់ណាឬក៏មិនទាន់ច្បាស់ឡើយណាបងប្អូនអាច comment នៅខាងក្រោមវីដេអូហ្នឹងទៅបាទហើយម្យ៉ាងទៀតសម្រាប់បងប្អូនដែលមិនទាន់បាន subscribe សូមបងប្អូនជួយ subscribe channel របស់ខ្ញុំមួយផងដើម្បីបានវីដេអូជាច្រើនទៀតបាទហើយសម្រាប់វីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងបាទសូមអរគុណសូមជម្រាបលា